ឹងគឺជាលីមីតអិចខត្រកសោនោរៀនតែប៉ានៃកោអិចទៅអិចក្រេអិចខត្រកសោនោរៀនតែប៉ានៃកោអិចទៅលើអិចក្រេលីមីតនេះគឺរៀងសោលើសោដើម្បីជាអ្នកលីមីតដឹងបន្ថែមមួយបន្ថយមួយលីមីតអិចខត្រកសោនមួយបងកោអិចដក1មើលបឋមអីឡើយហ្នឹងបឋមកោអិចដក1ហើយអីហើយកោអិចដក1នៅលើអីអិចក្រៃអាប៉ុណ្ណេះវាស្មើ1ស្មើ1គូនឹងលីមីតទាញស្ញាក់ដកជាកតាមកសល់1ដកអី1ដកកោអិចនៅលើអិចក្រៃអញ្ចឹងអាហ្នឹងមានប្រមូលស្រាប់ហើយ1ដកកោអិចលើអិចក្រៃស្មើម៉ាស្មើដក1ភាគ2ចា៎ឡាយ6ឡាយ7លីមីតអិចខត្រកសោនឡូវរីនេសានី1បូកអិច1បូកអិចកតា1បូកឲ្យ2អិចលើអីលើអីឡានមេផលគុណស្មើឡានមេផលអីផលបូកយ៉ាលីមីតនេះរៀងតទៅសោតយើងបានថាឡានមេ A B ហើយឡានមេ A បូកអីបូកឲ្យឡានមេ B ឡូរីតនៃប៉ែនៃផលគុណគឺស្មើផលបូកនៃឡូរីតយ៉ានេះយើងបានលីមីតឯកតោតឡានមេ1បូក X បូកឡានមេ1 + 2x លើតើឡូរីតនៃផលគុណគុណខ្លៃណានេះគុណណានេះតែ1 + x គុណណា1 + 2x អញ្ចឹងផលគុណដែលជាផលបូករបស់យើងផ្ដាច់វាស្មើលីមីតអីខត្រកសោនឡាននៃ1 + x មើលលើ x បូកឡាននៃ1បូក 2x មើលលើអីមើលលើ xថែមប្រមាណបថយប្រមាណអាខាងមុខបាយបន្ថែមដែរខាងមុខស្មើ1រួចហើយប៉ុន្តែអានេះ1បូក x លើ x ស្មើ1អានេះ1បូក2ថែម2ហើយ2អញ្ចឹងវាស្មើនឹងអីស្មើ1បូក1គូននឹង2ស្មើ3ចានេះទី7ទី8ចាយើងត្រង់ទី7សិនអត់អីឯពេលខ្ញុំលើកាមេរ៉ាទៅច្បាស់លែងចាំចាឥឡូវយើងមើលតទៀតលេខ8លេខ8គឺ limit x ខត្រកសោនឡូរីតនៃប៉ែនៃតង់ x ទៅលើ x 1 + តង់ x ណាតង់សោន0 1 + សោន1ឡាននៃ1សោនអញ្ចឹងរៀងសោនលើសោនថែមតង់ថយតង់ស្មើ limit x ខត្រកសោនឡូរីតនៃប៉ែនៃ1បូកបាទថែមតង់ថយហើយតង់វិញចានេះអិចរត់មកនេះអានេះចូលរូបមន្តស្មើ1អានេះក៏ចូលរូបមន្តស្មើ1អញ្ចឹងវាស្មើ1គុណ1ចាស្មើ1លេខ8គឺស្មើនឹង1ចាតទៀតឥឡូវលេខ9
limit x ត្រង់សូន្យ logarit នៃ p នៃ p បូក e ស្មើខ្លួន x ចាដក e ស្មើ x e ស្មើខ្លួន0 1 2ដក1សម1 logarit នៃ p នៃ1សូន្យ0លើ0អញ្ចឹង limit ហ្នឹងគឺរៀងសូន្យលើ0តាមបែកគណនា limit ហ្នឹងត្រូវមាន1ប៉ា1បបែកចេញពីលេខ2ហ្នឹងមកស្មើ limit អីកត្រង់សូន្យ logarit នៃ p នៃ1មួយតអរឡើយឡើយឡើយមកដែរអញ្ចឹងយើងចាប់ផ្ដើមបន្ថែមវាមក limit x ត្រង់សូន្យនៃ1បូក1ដអឺសេគុណ x នៅលើអី1បូកអ៊ុយនៅលើអ៊ុយ1ដអ x ហែ1ដអឺសេគុណ x ហើយអី1ដអឺសេគុណ x លើអីលើ x តាមមកគេចានេះវាស្មើ1គុណនឹង limit x ត្រង់សូន្យទាញសញ្ញាដកចឹងដកអឺសេគុណ x ដក1នៅលើអីចូលរូបមុននេះដែរអឺសេគុណ x ដក1លើ x គឺស្មើ1 1គុណនឹងដកគឺស្មើនឹងអី1គុណនឹងដក1ស្មើឲ្យ1ប៉ុណ្ណេះលេខ9លេខ10កោសសូនស្មើ1 2ម្ដង2អានេះរៀង1 1 1គុណ1 1 1គុណ2 2 3ដល់2 1លាន1សូនចុះនេះរៀងលេខ3កណ្ដាលឲ្យកុំខ្វល់បបែកវាទៅជា1បូក2លេខ3បបែកឲ្យជាងក្បាល1ចាអញ្ចឹងស្មើ limitត្រង់សូន្យ logarit នៃ p នៃ1បូក2ដក2កុំ x ឬកុំ 2x 1បូកអ៊ុយអានឹងជាអ៊ុយត្រូវទេគិតយកអានឹងជាអ៊ុយ2ដក2កុំ x ឬនៃកោថែមកប៉ុណ្ណឹងថយប៉ុណ្ណឹងមកវិញ2ដក2កុំ x ឬកុំ 2x ទៅលើអីទៅលើ x ក្រេចាថែមប៉ុណ្ណឹងថយប៉ុណ្ណឹងហើយអញ្ចឹងអាប៉ុណ្ណឹងវាស្មើបានស្មើ1អញ្ចឹង limit low logarit នៃ p របស់យើងវាបញ្ចប់ត្រឹមហ្នឹងចុះអ្វីដែលយើងធ្វើបន្តភាពច្រើនអ្វីដែលយើងធ្វើបន្តគឺជា limit ត្រឹមមានដូចនេះអញ្ចឹងអានេះយើងចប់ limit logarit នៃ p នៅត្រឹម1ចុះនេះអានេះគឺជា limit exponent អូខេដែលនេះ limit logarit នៃ p របស់យើងចប់ត្រឹមហ្នឹងគឺវាស្មើ1គុណនឹង limit x ត្រង់សូន្យនៃ2ដក2កោស x ឬកោស 2x អីក្រេទាញលេខ2ជាកតាបានអត់ទាញលេខ2ជាកតាវានៅសល់អី1ដកអីកោស x ឬនៃកោស 2x មើលលើអីមើលលើ x ក្រេបានទេក្លាយនេះត្រូវគុណនឹងកំសោមឆ្លាស់ដើម្បីបំបត្តិត្រូវគុណនឹងកំសោមឆ្លាស់ដើម្បីបំបត្តិក្លាយនឹងចូលការកែលានិយាយត្រកម្មដែលមានរ៉ាឌីកាល់ត្រូវគុណនឹងកំសោមឆ្លាស់ចា៎គុណនឹង1បូកកោស x ឬនៃកោស 2x នៅលើ1បូកកោស x ឬនៃកោស 2x ចា៎អញ្ចឹងស្មើលេខ2លើកមកមុខឲ្យហើយកុំឲ្យវាងាយងាយលេខ2លើកមកមុខអានេះខ្ញុំជំនួសចូលឲ្យហើយគឺអ
1បូកកោស0ឬនៃកោសនៃ2គូនឹង0នៅសល់ limit អានេះ a ដក b a បូក b ដែលស្មើនឹង a ការ៉េដក b ការ៉េអញ្ចឹងវាទៅជា1ការ៉េដកកោស x ឬនៃកោស 2x ទាំងអស់ហ្នឹងការ៉េនៅលើអីអីការ៉េតោះណាចានៅលើអីការ៉េអានេះកោស01កោស01ឬនៃ1 1 1គូនឹង1 1 1បូក1 2អញ្ចឹងវាស្មើនឹង2លើ2 limit x ខាត់ដក0 1ការ៉េ1ដកតម្លាក់អានេះចូលមកកោសការ៉េតម្លាក់អានឹងមកឬការ៉េឬការ៉េហើយកោសការ៉េដាច់ឬអត់ដាច់ឬអញ្ចឹងវាគូនឹងកោស 2x នៅលើអីនៅលើ x ការ៉េតោះកោស x កោស x ចាឥឡូវកោស 2x កោស 2x យករូបមន្តអីកោស 2x ចាកោស 2x យើងបំបែកវាទៅជា2កោសការ៉េដក1ប៉ុណ្ណេះចាអញ្ចឹងស្មើតទៀត2ចាញ់2 1អញ្ចឹងនៅសល់ limit x ខាត់ត្រង់0កោសការ៉េនៅដដែល1ដកកោសការ៉េ x យើងដឹងថាកោស 2x ស្មើ2កោសការ៉េ x ដក1ប៉ុណ្ណេះចាអញ្ចឹងឥឡូវវាទៅជា2កោសការ៉េ x ដក1នៅលើអីនៅលើ x ការ៉េគុណចូលគុណចូលស្មើ limit x ខាត់ត្រង់0 1ដក2កោសទៅ4 x មកអីមកកោសការ៉េ x នៅលើអីនៅលើ x ការ៉េចាបាទអ្នកនិយាយគុណវាខ្យល់ណា2កោស4x អានេះគុណវាខ្យល់មកបានបូកកោសការ៉េ x ស្មើស្មើអីតទៀតផ្ដាច់វាណាយើងអាចផ្ដាច់វាបានអត់អានេះយើងអាចបំបែកវា limit x ខាត់ត្រង់0នៃអី1ដកកោស 4x ដកកោស4x បូកកោសការ៉េ x នៅលើអីលើ x ការ៉េអាប៉ុណ្ណេះយើងបបែកបានអត់ទៅជា1ដកកោសការ៉េកតា1បូកកោសការ៉េអូណាសេគុត4ណាចាដល់ពេលនេះយើងទាញដកកោសការ៉េជាកតាមានសល់1ដកកោសការ៉េប៉ុណ្ណោះអញ្ចឹងចាប់ដើមមើលតោះស្មើ limit 1ដកកោសការ៉េ x បាយ1បូកកោសការ៉េ x អានេះទាញស្ញាដកកោសការ៉េ x ជាកតាមានសល់អីអត់ទាញកោសការ៉េ x ជាកតាចាំនេះសល់1បកអីបកកោសការ៉េ x 1ដកកោសការ៉េ1ដកកោសការ៉េទាញជាកតាបានអត់នៅលើអីនៅលើអីការ៉េ1ដកកោសការ៉េ1ដកកោសការ៉េទាញជាកតាមកអញ្ចឹងស្មើនឹង limit x ខាត់ត្រង់0 1ដកកោសការ៉េ x នៅលើអីការ៉េនៅសល់អានេះនៅសល់អី1បូក
ីគេចេញសតអីទៀតនេះបោកកោះករ៉េអីមួយដកកោះករ៉េស្មើអីស្មើស៊ីនករ៉េអីចឹងហ៎លីមីតអីកាត់ត្រកសោនៃស៊ីនករ៉េអីនៅលើអីអីករ៉េកតា1បោក2ដងកោះករ៉េអីស៊ីនករ៉េអីនៅលើអីករ៉េស្មើបានស្មើ1ករ៉េគុណនឹង1បោក2គុណនឹង1 2ម្ដង2 2បូក1 3អញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង3ចប់ចាចម្លើយរបស់យើងស្មើនឹង3អេចអ11លីមីតអេកត្រកសោលោករេនៃប៉ែនៃ1បូក x ដកលោករេនៃប៉ែនៃ1ដក x នៅលើ x សោតសោតបូក1 1លាន់1សោតសោតមួយដកសោនមួយលាន់មួយសោនសោនដកសោនសោនលើសោនលីមីតនេះគឺរៀងសោនលើសោនតាមឯកានេះលីមីតនឹងយើងដាច់វាមកលីមីតដកសោនលាន់នៃមួយបូក x នៅលើ x ដកលាន់នៃមួយដក x នៅលើ x ថែមអីថយអីថែមដកមួយថយដកមួយបានទេស្មើមានអីផង1ដកឲ្យដកឲ្យ1គូនឹងដក1ចូលរូបមុន1ដកអីដកឲ្យដូចគ្នាអញ្ចឹងចេញ1 1បូកឲ្យ1ស្មើ2អាហ្នឹងអត់ខ្វល់ឈ្មោះចូល0ក្រេដក2គូនឹង0បូក2នៅលើ0ក្រេដក3គូនឹង0បូក2អញ្ចឹងស្មើនឹងឡើង2លើ2ប៉ះចា